បាទសួស្តីពុកម៉ែបងប្អូនហើយថ្ងៃនេះដែរឆានែលលួមតោមួយទឹកយកខ្ញុំចង់មកហាញតោមួយទឹកមានលក្ខល្អធូរថ្លៃស៊ីសាបាទហើយថ្ងៃនេះដែរខ្ញុំបាទក៏មានតោមួយគ្រឿងដែរផងដែរ Summer X Series ឆ្នាំ2017បាទបាទចំពោះតម្លៃវិញខ្ញុំបាទក៏មានដាក់នៅខាងមុខវិញក្រៅវីដេអូបាទចំពោះតោនេះវិញមិនសិនសាល្អថ្មីតន់ដល់រើហើយជាប្រភេទតោមានប៉ុនត្រឹមត្រូវបាទបាទសិនពុកម៉ែបងប្អូនមានចម្ងល់អាចខមមិននៅខាងក្រោមវីដេអូនេះផ្ទាល់ឬក៏អាចសាកសួរព័ត៌មានបន្ថែមតាមរយៈ Facebook Page របស់ខ្ញុំបាទដែលមាននៅខាងមុខក្រោមវីដេអូបាទចំពោះទីតាំងវិញខ្ញុំបាទក៏មាននៅខាងក្រោមវីដេអូនេះបាទហើយសិនពុកម៉ែបងប្អូនមានម្ដងចង់លក់អចលនៈទ្រព្យវិជាម៉ូតូឡានអាចតាក់ទងតាម Facebook Page របស់ខ្ញុំបាទដែលមាននៅខាងមុខក្រោមវីដេអូបាទហើយសិនពុកម៉ែបងប្អូនមិនបានឃើញលេខទូរស័ព្ទឬក៏ទីតាំងមានន័យថាម៉ូតូនេះគេលក់បាត់ហើយបាទបាទចង់ក្រោយខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូនដែលយើងគ្រប់គ្រងនៅឆាណែលលោកតំមកតាំងរបស់ខ្ញុំបាទសូមអរគុណ